បាទសួស្ដីបងប្អូនសូមស្វាគមន៍ជម្រាបថ្ងៃមកកានឆាណែលចនាកូឌីងបាទថ្ងៃនេះដែរយើងបន្តមេរៀនរបស់យើងបន្តទៀតពាក់ព័ន្ធទៅនឹង machine learning បាទម្ដងមុននឹងចូលទៅដល់ machine learning ខ្ញុំសូមណែនាំបងប្អូននៅ shortcut មួយចំនួនដែលប្រើជាមួយនឹង Jupyter ហើយនឹង tool tip វាមួយចំនួនដើម្បីឲ្យបងប្អូនងាយស្រួលប្រើប្រាស់ Jupyter ឲ្យបានលឿនបាទអូខេអញ្ចឹងទី1យើងឃើញថា Jupyter វាមាន cell ព yeah. uh, ីយ so, uh, yeah. ើងប្រើវាតាម cell មួយមួយបាទអញ្ចឹងយើងមាន mode របស់វាវាមាន2 mode របស់វាវាមានលក្ខណៈជា2 mode អញ្ចឹង mode ទី1ដែលយើងឃើញពណ៌ green នេះប right. ានន័យថាកំពុងស្ថិតនៅក្នុង editor mode បាទ editor mode នេះគឺយើងអាចសរសេរ code បានបាទគឺយើងអាចសរសេរ code សរសេរអីនៅក្នុងនឹងបានបាទហើយចំណែកមួយទៀតបើសិនជាយើងចុច key escape បាទចុច key escape មក ឯកូវាដូវពណ៌ដាក់ថាជិញជាពណ៌ blue វិញអានេះបានន័យថាយើងកំពុងតែស្ថិតនៅក្នុង mode មួយទៀតគឺហៅថា comment mode បាទ comment mode ហ្នឹងគឺប្រើប្រាស់បានអ្វីខ្លះបាទអញ្ចឹងដើម្បីដឹងក ्ञ ពណ៌និង tool tip នៅក្នុង comment mode គឺយើង press key escape ឲ្យវានៅក្នុង comment mode ចឹងមកហើយយើងចុចអក្សរ x បាទដោយអក្សរ x ចឹងវានឹងបង្ហាញ បងប្អូននៅព័ត៌មាននៅពាក្យព័ន្ធទៅនឹង keyboard shortcut មួយចំនួនហើយយើងអាចប្រើជាមួយនឹង command note mode នឹងបានបាទអញ្ចឹងមាន open command palette ឬក៏បាទ run search run អីនៅក្នុងហ្នឹងឬក៏មាន delete cell នឹងចោលបាទអូខេហើយអាហ្នឹងអឺឃើញហ្នឹងអានេះជា description របស់វាហើយអានេះគឺជា shortcut របស់វា key ដែលយើងត្រូវចុចបាទ โอเคចាំខ្ញុំបង្ហាញបងប្អូនពាក់ព័ន្ធទៅនឹងអឺអឺ shortcut ដែលមានប្រយោជន៍២៣ចាបាទអញ្ចឹងទីមួយពាក់ព័ន្ធទៅនឹង shortcut អឺសម្រាប់យើងបើក sale sale ខាងលើ sale ខាងក្រោមបាទអញ្ចឹងទីមួយយើងត្រូវចេញមកក្ដាច់ key escape ហើយវាថតនៅក្នុង comment mode ហើយយើងចុចអក្សរ a បាទបាទអញ្ចឹងបងប្អូននៅពេលដែលចុចអក្សរ a ឃើញថាវាថែម cell មួយទៀតនៅខាងលើនៅពីលើវិញ A ហ្នឹងបានន័យថា abort abort ហ្នឹងបានន័យថាពីលើបាទហើយអញ្ចឹងបើសិនជាខ្ញុំខ្ញុំត្រឡប់មក cell សង្ខមនេះវិញបាទ cell យើងតែនេះវិញហើយយើងឲ្យយើងដាក់នៅក្នុង comment មកហើយខ្ញុំចុចឲ្យសោប B វិញបាទបាទអញ្ចឹងឃើញថាវាបានបង្កើត new cell មួយពីខាងក្រោមអឺ cell នេះវិញបាទយើងបោះយើងចុច A វានៅខាងលើហើយយើងចុច B វានៅខាងក្រោមបាទ ចឹងមួយទៀតប្រព័ន្ធទៅនឹងបើយើងចង់ delete line ខាងនេះនៅយើងបានបកកានេះបាទចឹងយើងចុចរចាំវាចឹងមួយហើយយើងចុច escape បើចេញទៅជា comment mode មួយមកហើយបន្ទយើងចុច d ពីរដងបាទចុច d ពីរដងមកចឹងវា delete តែបាទចឹងអានេះយើងដាក់មកយើងចុច escape មកយើងចុច d ចំនួនពីរដងមកចឹងវាគឺការ delete ចោលហើយបាទអូខេ ហ so ើយមួយទៀតបាទអឺកៀបពួនតំណឹងការប្រើប្រាស់ tool tip មួយចំនួនបាទខ្ញុំបងប្អូនវាយអសអ வை តែបងប្អូនអត់ស្ូវជំនាមនិយាយថាចង់វាយថា metadata មួយដាក់ថា description អញ្ចឹងបងប្អូនអាចវាយតែប៉ុណ្្នឹងមកវាយតែ description វាយតែ d data ឬក៏នេះមកយើងឲ្យបងប្អូនចុច tab បាទចុច key tab អញ្ចឹងវានឹងមកពេញឲ្យតែម្ដងបាទ យើងពេញឲ្យតែម្ដងបណ្ដាវងចកនេះអានេះយើងត្រូវដាក់ខ្លួនឲ្យយើងត្រូវស្គាល់ថាអាណាជា function ជាអីបាទទៅហ្នឹងងាយស្រួលចឹងបាទហើយចម្លែក key មួយទៀតបាទបងប្អូនចឹងបងប្អូនខាត់ coser មកចំម្លែងឈ្មោះ method មកបាទចំម្លែងឈ្មោះ method ហើយបងប្អូនចុច key shift ជាមួយនឹង tab បាទ shift ជាមួយនឹង tab បាទចុចមកវានឹងមើលហាញអឺ ពព៌នប៉ារ៉ាម៉ែត្រដែលយើងប្រើប្រាស់នៅក្នុងមេតតូតមួយហ្នឹងបាទគឺវាមានអីខ្លះមាន percent title មាន include អីចឹងទៅបាទនេះគឺជាប៉ារ៉ាម៉ែត្រដែលយើងអាចប្រើប្រាស់ជាមួយ function ហ្នឹងបានបាទប៉ារ៉ាម៉ែត្រឬក៏ argument argument ដែលមាននៅក្នុងហ្នឹងហើយខាងក្រុមនេះគឺវាបញ្យល់បាទណប្រើដើម្បីអីដើម្បីអីបាទអញ្ចឹងយើងខ្ញុំចែកមើលអានេះក៏បានដែរបាទអញ្ចឹងយើងគ្រាន់តែដាក់ឲ្យចំឈ្មោះវាកន្លែងណាក៏បានណៃនេះក៏បានកដាលក៏បាននៃរួមឲ្យចាំ module aso weh check see hash check tab មកវានៅមួយហាញហ្នឹងហើយវានឹងក៏បញ្ចូលដែរបាទវាថា set ហ្នឹងគឺជា topological order dimension 3ទៀតពាក់ព័ន្ធតនឹង comment បាទបងប្អូនក៏អាចបានក៏អាចប្រើប្រើ comment ដូចនៅក្នុងអឺបៃឆាបានណែបាទ comment បងប្អូនគ្រាន់តែចុច control ហើយ slash មកបាទ អា slash trade ទៅខាងមុខហ្នឹង power slash បាទអញ្ចឹងវានឹងចេញ comment ឲ្យបងប្អូនជាលេខ comment កអញ្ចឹង comment យើងស្គាល់ហើយបានន័យថា code ហ្នឹងវា program python គឺវាអត់ពិសេស code ហ្នឹងទេវាយកថា code ហ្នឹងគឺជាអសប៉ុណ្ណឹងគឺយើងគ្រាន់តែ save note ចោលអត់ប្រយោជន៍ណាអត់ត្រូវការ run ទេបាទទៅចង់ back មកវាយើងអាចចុច control select វាមកហើយ control បងប្អូនឆ <tư> ្ល<ま>ាស um, okay. oh, ah, uh, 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 ់ត代វាត្រឡប់មកកូតយើងដូចដើមវិញបាទអូខេអញ្ចឹងមួយទៀតពាក់ព័ន្ធទៅនឹងការរ៉ាន់ម្ដងបាទរ៉ាន់បាទគឺបងប្អូនចង់រ៉ាន់ម្ដងមួយសែលមួយសែលបងប្អូនណាអឺអូទីហៅខាងគុំនេះហាខ្ញុំដូរដាក់ថា print Hello បាទចាំបើសិនជាបងប្អូនចង់រันតតាមសែលហ្នឹងទេគឺយើងអាចចូលផ្លៃនេះបាទហើយយើងរัน sell បាទអញ្ចឹងសម្រាប់ notebook notebook ន e nee. e do ៅក្នុង jupyter view នេះវាគឺវាអត់រ៉ាន់ code ខាងក្រោមទេឥឡូវបើទីហោះខ្ញុំដោខាងក្រោមនេះខ្ញុំលុបចោលបាទវិញខ្ញុំចូលមកនេះខ្ញុំរ៉ាន់វាមួយសារទៀតដោតាថា low one ទៀតបាទខ្ញុំចូលនេះខ្ញុំរ៉ាន់ cell យករ៉ាន់ cell ទៅបាទនេះគេថាវារ៉ាន់ដោមកនេះប៉ុន្តែអាក្រោមនេះជើងបានលុបលុបអា method description ណានេះតាមពិតវាត្រូវ clear កាលណាអត់មានចឹងវា clear បាទ ច <mile> ឹងដោយសារតែវាដោយសារតែយើងរ៉ាន់តាមម៉ូដែលហ្នឹងយើងយកនេះរ៉ាន់តាមម៉ូដែលហ្នឹងអញ្ចឹងអាសែលខាងក្រោមនេះគឺវាអត់ធ្វើការអីទាំងអស់ណាតែបើយើងយករ៉ាន់ all គេបាទរ៉ាន់ all គេអញ្ចឹងអាមីសខាងក្រោមនេះវាមាន description មែនទេទៅពេល all ទៅវា refresh សារដើមគឺវាបាត់ខាងក្រោមនេះបាទចាហ្នឹងតាមបងប្អូនប្រជាអាណាការប្រើប្រាស់របស់វាទៅបើសិនជាយើងមាន project យើងធំច្រើន code យើងសេតាក្រុមច្រើន បងយើងរ៉ាន់ all ជួនកែកែតកន្លែងណាមួយកែតលើនេះមួយអញ្ចឹងយើងចង់តែរ៉ាន់តែ code តែលើនឹងមួយទេបងកងគ្រងយកអត់មានត្រូវការកែអីទេតែបងប្អូនអាចរ៉ាន់6នឹងទៅបាទកុំឲ្យយើងរ៉ាន់អស់វាអាចធ្វើឲ្យមានការ slow នៅក្នុង notebook យើងដែរបាទអូខេអញ្ចឹងសម្រាប់ shortcut មានតែប៉ុណ្្នឹងបាទហើយខ្ញុំចូលមករៀនបន្តទៀត ការអនុវត្តទៅលើ machine learning បន្តតែម្ដងទៅបាទចៅទីហ្នឹងមានតារាងនេះមួយបាទសូមបង្ហាញបងប្អូនតារាងនេះមួយអញ្ចឹងតារាងហ្នឹងគឺយើងមាន3កラムបាទមាន3កラムហើយយើងនៅមានប្រមាណ record ហ្នឹងទៅបាទមានប្រជា18 record បាទរៀងរាប់ពី2នេះមកអញ្ចឹងនៅក្នុង record ហ្នឹងទី1គឺមាន age មាន gender ហើយនឹង gender gender បាទ ទាំងអាតារាងនេះគឺពាក្យប៉ុនតំណឹង movie បាទយើង expect មើលយើងគិតមើលថាបើយើងមាន website មួយពាក្យប៉ុនតំណឹង movie shop movie shop គេអាចចូលមកជួលដើម្បីមើលរឿងយើងគិតលុយឬក៏យើងលក់ movie shop ចឹងទៅបាទហើយយើងចង់ recommend ទៅឲ្យអរិយជនរបស់យើងឧទាហរណ៍ក៏មានបើដូច្នេះអ្នកមានស្រាប់ហើយយើងអត់អីទេ គាត់ចូលចិត្តមើលរឿងអីមានអីយើងមានរិកកនៅក្នុងហ្នឹងតែបើសិនជាអ្នកចូលថ្មីឧទាហរណ៍មានអ្នកចូលថ្មីមកតែយើងចង់រីកមែនគាត់មិនឥឡូវឧទាហរណ៍យ៉ាងណាអឺលេខ1នេះតំណាងឲ្យ female បាទអញ្ចឹងយើងប្រើជាលេខយកប្រើអក្សរទេព្រោះ machine learning វាຈັດជាលេខចឹងអាកន្លែង data train របស់វាហើយចម្លើយលេខ0នេះគឺជា female បានន័យថាអឺ user 3នេះជាបរោះមកអញ្ចឹងនៅក្នុង record action movie នេះយើងមានតែ3 sample ទេណាវាមានតែអាយុបរោះអាយុ20 23និង25ពួកគេហោបានយើងមាន user ថ្មី sign in មកគាត់អាយុ21ចឹងនៅក្នុងនេះអត់មាន21ហ្នឹងមែនទេមានតែ20 23 អ៊ីចឹងតាមបតាមយើង expect មើលថា21គាត់នៅចន្លោះជាមួយគ្នាគាត់23 22 25ហ្នឹងយើងជឿថាគាត់ប្រហែលជាចូលចិត្តយើង expect មើលថាប្រហែលជាគាត់ប្រកបជាចូលចិត្ត action movie ហើយបាទចឹងអានេះហើយដែលយើងត្រូវការធ្វើ prediction យើងបង្កើត model model របស់យើងដើម្បីឲ្យវា recommend ណា user ពេលដែលគាត់ច ích ចោះឈ្មោះមកហ្នឹងគាត់ភេទប្រុសអាយុ21ហ្នឹងអា បាទតើយើងគួរ search ឬក៏ recommend movie អ្វីដែលគាត់ចោះចិត្តបាទអញ្ចឹងអា model ហ្នឹងវានឹង recommend ph ្លៀមណាគាត់ប្រកាសជាចោះចិត្ត action movie បាទអញ្ចឹងខ្ញុំធ្វើខ្ញុំនឹងធ្វើអា product ហ្នឹងទៅលើអឺអាយុ21ហើយនឹងមួយទៀត2ទៅលើស្រីម្ដងទៅលើ female អាយុ22ព្រោះក្នុងនេះយើងអត់មាន22ទេយើងមាន20 21 25អញ្ចឹងខ្ញុំធ្វើឲ្យវា predict មើលថាអាយុ22គាត់ចូលចិត្ត comedy អត់ចូលចិត្តរឿងកំប្លែងអត់ណាអញ្ចឹងយើង expect ថា22 female គាត់នឹងចូលចិត្តរឿងកំប្លែងដែរព្រោះគាត់នៅអាយុច្រឡក់ច្រឡក់ហ្នឹងយើងមើលទៅយើងដឹងហើយតើយើងអាចបង្កើត program ឲ្យវាតិយដឹងអត់ថាគាត់នឹងចូលចិត្ត movie ហ្នឹងបាទអូខេ យ៉ាងទី1ប្រុសអាយុ21 action movie ហើយនឹងទី2ស្រីអាយុ22ជួចចិត្ត Camry បាទអញ្ចឹងតាមពីយើងធ្វើអញ្ចឹងបានគឺយើងត្រូវការបបែក data នឹងជា2បាទបបែកវាជា2អញ្ចឹងទី1យើងត្រូវបបែកយោ x ហើយនឹង gender នេះជា input value បាទ ជា input value បានន័យថា value ដែលយើងដែលយើងបញ្ចូលទៅក្នុង model របស់យើងទៅឲ្យវា output មកបានន័យថាវា predict មកវា output ឲ្យយើងលទ្ធផលឲ្យយើងជិះលទ្ធផលឲ្យយើងជា action movie ឬក៏ comedy អញ្ចឹងយើងត្រូវបែងចែកអានេះជា input បានហើយអានេះជា output អញ្ចឹងយើងត្រូវមាន2បានអញ្ចឹងរៀបធ្វើគឺអញ្ចឹង โอเคអញ្ចឹងយើងត្រឡប់ទៅ notebook របស់យើងវិញបាទទី1ដើម្បីយើងខ្ញុំ ক্লো សអានេះសិនហើយខ្ញុំនេះ file របស់ខ្ញុំបាទអញ្ចឹង file ហ្នឹងដូចជាស្រួលទេបងប្អូនអាចបកកើតខ្លួនឯងបានតិចក៏បានដែរខ្ញុំបានដាក់ឲ្យ download បាទអញ្ចឹងខ្ញុំផុសវាចូលក្នុងហ្នឹងទៅចូលជាមួយនឹង computer notebook របស់ខ្ញុំទៅដើម្បីខ្ញុំស្គីស្រួលស្អាតបាន ជាទីមួយខ្ញុំត្រូវប្រើ pandas pandas ដើម្បី read file csv ហ្នឹងខ្ញុំ import pandas ថ្នាក់យើងមានសារៈសំខាន់សម្រាប់ machine learning ព្រោះវាអាច read data frame នេះបានខ្ញុំ import វា pandas pd មកហើយខ្ញុំប្រើវា pd.read file csv ហ្នឹងមកបាទ csv ខ្ញុំដាក់ថាមិញ movie ដាក់ប្រិតហេបមកក្បាលនេះណាវាចេញខាងក្រោមនេះអញ្ចឹងយើងយើងរស់យោមកលឿនបើយើងអត់ចាំហើយអញ្ចឹងផេនណាគឺវា return ជា data frame ដោយ access spreadsheet មែនណាដោយដោយតារាងជេ excel ហើយយើងនេះអញ្ចឹងខ្ញុំត្រូវថា store វានៅក្នុង variable មួយខ្ញុំដាក់ថាអឺ mv underscore data អញ្ចឹងចុះណាស្រួលចំណាំ ខ្ញុំនឹងស្ប៉ៃកព្រមតអមវដេតានឹងវានេះឬក៏អត់បាទអញ្ចឹងខ្ញុំឃ្លិក grant អញ្ចឹងអូខេខ្ញុំអាចរីតមកបានហើយគឺត្រឹមត្រូវហើយមាន age មាន gender ហើយនឹងមាន gender បាទអូខេអញ្ចឹងការរីត data របស់ខ្ញុំគឺបានត្រឹមត្រូវហើយអញ្ចឹងបន្តមកទៀតខ្ញុំត្រូវការធ្វើអីខ្ញុំត្រូវការ clean data របស់យើងបើយើងចាយ data របស់យើងជា អ uh, ឺ input value ហើយនិង output value បាទចឹងទី1 input value គឺជាចំនួនគេតាងដោយអស x ហិចហិចអសធំអាហ្នឹងជាតកតរបស់ machine learning អា input ហ្នឹងគឺគេយក x ចឹងហ្មងណាបាទហើយយើងដាក់អីក៏បានដែរប៉ុន្តែគួរតែគេជួយចាត់ប្រើឈ្មោះ x ដូចខ្លះទៅចឹងដូចយើងបកកែខ្លះយើងប្រើអសធំមុនចឹងអាហ្នឹងវារបៀបចឹងហើយយើង យអ៊ិចអ៊ិចហ្នឹងគឺយើងមិនចាប់យកអឺជា input data input data យើងបញ្ចូលអីយើងបញ្ចូលអាយុហើយនឹងភេទបាទចឹងដើម្បីយើងចាប់យកតែអាយុនឹងភេទបានគឺយើងទៅប្រើ method យើងប្រើ mv data ហ្នឹងមកហើយយើងមាន method មួយឈ្មោះថា drop បាទ គ right. e ma e right. េឲ្យវា drop ក្រុមនេះចោលមួយ gender នេះចោលមួយអញ្ចឹងវានឹង drop ហើយវានឹងសល់តែពីរនេះទេបាទអញ្ចឹងនៅក្នុង method drop ហ្នឹងដើម្បី drop column បានគឺបងប្អូនអាចចុច see ហើយនឹង tab ដូចខ្ញុំប្រាប់វិញមកអញ្ចឹងវានឹងបង្ហាញពាក្យប៉ុន្តែនឹង parameter នៅក្នុងហ្នឹងបាទ អានកម្មនៅក្នុងហ្នឹងចុះអ្វីដែលយើងប្រើ drop jaw គឺយើងតែប្រើនេះកលឹមបាទព្រោះនេះយើងត្រូវការ drop អាកលឹមជាជារឺនឹងចោលមួយអញ្ចឹងយើងត្រូវរើសយកកលឹមបាទអញ្ចឹង default វា none ណាំអញ្ចឹងយើងត្រូវដាក់មកបាទគេដាក់មកយកតម្លៃ function នេះយើងយក column បាទនេះញ៉ែបមកវាឲ្យរើសមកអញ្ចឹងយើងយកវាជា array បាទយកវាជា array ព្រោះនៅក្នុងតារាង cell ហ្នឹងគឺវាគិតជា array ហ្នឹងអញ្ចឹង array នៃ gender បាទវាវាយ gender ចាំមើលអញ្ចឹងបានឯង code មក block នេះបានន័យថាយើង drop គលំនេះចោលហើយយកចាប់តែគលំ age ហើយនឹង gender ហើយឲ្យវាបោះ store នៅក្នុង x នេះយកជាហើយ x ហ្នឹងតំណាងថាជា input value ណា input value យើងមាន age ហើយនឹង gender អញ្ចឹងយើង inspect x មើល a x មានតម្លៃថ្មីប៉ណ្ណឹងអត់បាទខ្ញុំរានមកបាទតែនិយាយឃើញ a x ហ្នឹងគឺមានតម្លៃថ្មីគឺមានតែ age ហើយនិង gender ទេបាទជម្រាបថា code ខាងលើនេះវាអត់កែ original file ខាងលើនេះណាវាគ្រាន់តែបង្កើត data frame ថ្មីដែល store នៅក្នុង x នេះដែលមាន data frame ថ្មីដែលវា store ហ្នឹងគឺវា drop កラム gender ចោលបាទ ហើយប្រบวน modify ទៅលើ data original គេខាងលើណាអញ្ចឹងយើងបានយក input input value មួយឲ្យគឺតាងដល់ x អសោធំអញ្ចឹងទី2យើងត្រូវបកកើតអោ output មួយទៀតបាទ output value output value វា content prediction បានន័យថាវាទស្សទាយចេញថាគាត់ចូលចិត្ត comedy ឬក៏ action movie អញ្ចឹងទៅបានអញ្ចឹងដើម្បីយើងអឺយក data ពីសម្រាប់ឲ្យ input បានបានគឺយើងដាក់ចេះមក new mv data ហើយយើងប្រើគៀបចេះមកបានហើយយើងឲ្យវាចាប់យកតែ gender array បានពួក output យើងយកតែមួយមែនទេបាន input យើង input x ហើយនឹង gender ហើយដល់ពេល output ឲ្យ output ចេញមកវិញចេញតែ genre ទេបាននេះថា action movie ឬកេមឌីបាទអាហ្នឹងយល់ណាឬបរាយល់ទេបាទអញ្ចឹងអានេះវាចាប់យកប៉ុណ្ណឹងអញ្ចឹងឲ្យវាចាប់យក genre កម្លំហ្នឹងឲ្យវា store ទៅក្នុង variable ព័មួយដាក់ថា y បាទអញ្ចឹងអានេះជា genre ឈ្មោះរបស់គេគេប្រើអញ្ចឹងគេប្រើអឺ input value គេប្រើ x ធំជាងហើយដល់ពេល output value គឺប្រវាយអញ្ចឹងមក v សោះទូចបានអញ្ចឹងយើងស្ពេក v យើងមកតែត្រឹមទៅអត់បានអូខេអឺ v យើងត្រឹមទៅអញ្ចឹង v យើងមានតែក្លឹម action ទេណាមានតែឈ្មោះ action ក្លឹម general ហើយមាន action មានឈ្មោះប្រភេទ movie របស់យើងបានអញ្ចឹងយើងបាន output input value របស់យើងហើយនឹង output របស់យើងហើយអញ្ចឹងឃើញថា data របស់យើងយើងខ្ញុំ inspect ខ្ញុំផ្លិចឃើញ data របស់យើងវាអត់មានអីដែលយើងត្រូវ clean វាណាបាទព្រោះវាអត់មានអីជន់គ្នាទេណាជន់ឈ្មោះទេបើមិនជាវាមានកម្លំខ្ញុំប្រើកម្លំឈ្មោះមួយទៀត មានឈ្មោះច័ន្ទនាច័ន្ទនា2ដងនេះជន់នេះអានឹងយើងត្រូវ clean វាបាទហើយកម្លឹមទាំងអស់ហាក់តែមានតម្លៃ store ទាំងអស់ណាលេខ0នេះក៏វាតម្លៃដែរកុំឲ្យ nal កុំឲ្យ nal អត់មានបើ nal អត់មានយើង prediction អត់បានល្អទេអញ្ចឹងនេះគឺយើងអត់ប្រវ័ clean ទេយើងអត់ចាំបាច់ clean ទេណាយើងធ្វើបានតែម្ដងអូខេអញ្ចឹងតែមកយើង បកការ prediction យើងធ្វើការ train model របស់យើងបាទនៅក្នុងតារាង step by step អាការវីដេអូមុនគឺមានហើយបាទអញ្ចឹងតាមឲ្យយើងជ្រើសរើសយក algorithm របស់យើងគឺយើងជ្រើសរើសយកពី scikit learn បាទ scikit learn យើងអានោះវាមាន algorithm សម្រាប់ machine learning នឹង ហើយពពាន់មួយប្រើជាមួយនឹងគេហៅថា season 3បាទ season 3បាទនេះគេការកំណត់វាជារៀងដូចតាមឈើអញ្ចឹងបាទអានឹងគេ program តែគេ bill ឲ្យយើងគ្រាន់តែយកមកធ្វើអញ្ចឹងតែយើងយល់ថាអានឹងវាអាចប្រើបានអញ្ចឹងហើយខ្ញុំដាក់ថាឥឡូវខ្ញុំដើម្បីយកវាខ្ញុំដាក់ថា from movie ឈ្មោះថា I keep learn យើងដាក់ថា SK learn វិញវាសេះកាត់ sklearn tree tree import class muối bạn em muốn disclassify bạn this decision tree classifier. tree classify chẳng cái hai thả package bạn <cups> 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 okay ហើយអានេះគេហៅថា module នៅក្នុងហើយនៅក្នុង package cake cake ហ្នឹងនៅក្នុង package ហ្នឹងគឺមាន module មួយ tree ព្រមនៅក្នុង module tree ហ្នឹងគឺមាន class មួយដែលមានឈ្មោះថា decision tree បាទហើយ class ហ្នឹងគេ implement សម្រាប់ class decision សម្រាប់ the decision tree វាពាន់ជាមួយនឹង machine learning ហ្នឹងបាទ okay អញ្ចឹង បបីយើង import class decision 3នឹងមកឲ្យយើងអាចបង្កើត model យើងឲ្យបានយើងកើត model យើងមកយើងដាក់ឈ្មោះឲ្យត្រូវនឹង model យើងតែម្ដងតើយើងហ្មងស្រួលច្នះបាទយើងបង្កើត object model 1ឲ្យវាស្មើនឹង class decision 3ដែលយើងបាន import វាខាងលើនេះបាទដើម្បីយើងយក model យើងទៅយកមក train យកមក train វា តោ uhm ះមកខាងក្រោមនេះយើងធ្វើការ train model របស់យើងដើម្បី train យើងវាយឈ្មោះ model របស់យើងតើម៉េចមកយើងប្រើ meta មួយដែលមានឈ្មោះថា fit បាទហើយ fit ហ្នឹងវាប្រើនៅ argument 2បាទវាទៀមទីឲ្យយើង fit x_chol output input data_chol input value_chol ហើយនឹង output value_chol បាទ2ហ្នឹង អានេះបានន័យថាយើងបញ្ចូល value ទាំងពីរហ្នឹងឲ្យវា train model របស់យើងបាទណាដើម្បីឲ្យយើងងាយស្រួល predict data បែបប៉ុណ្្នឹងខាងក្រោមនេះអញ្ចឹងបន្ទាប់ពីយើង train model របស់យើងបានហើយយើងអាច predict បាន prediction យើងអាចនេះប្រើវាដើម្បី predict បានហើយបាទពេលដើម្បី predict យើងប្រើ model នឹងទៅដែរហើយយើង dot function 1មានឈ្មោះថា predict បាទដែល function predict ហ្នឹងវាប្រើអឺជានេះ2 dimensional array យើងហៅប្រើ array ពីរតង់ output មាន output មាន outer array ហើយនិង inner array បាទអញ្ចឹងទី1យើងដាក់គៀបនេះវាន័យថា array ខាងក្រៅហើយនៅក្នុង array ហ្នឹងយើងបើកើត array មួយទៀតគឺមានគៀបមួយទៀតគេហៅថា array មួយទៀត អញ្ចឹងខ្ញុំប្រើពីរបាទខ្ញុំប្រើពីរខ្ញុំបញ្ចូលខ្ញុំបញ្ចូល user ថ្មីពីរបាទអញ្ចឹង user ហើយខ្ញុំត្រូវបញ្ចូលគឺ input ថ្មីហ្នឹងគឺអាយុ21មែនទេខ្ញុំចង់ឲ្យវាគាត់ check អាយុ21 male male គឺលេខ1បាទអញ្ចឹងខ្លိုင်းនេះអឺ21ហើយលេខ1 male ណាអានេះដូចយើងបញ្ចូល record ថ្មី តែក្នុងអាតារាងរបស់យើងចឹងណាឲ្យឲ្យវាព្រេឌិកថាបញ្ចូល user ថ្មីនេះដែលមានអាយុប៉ុណ្្នឹងភេទប្រុសហ្នឹងតែគាត់ចូលចិត្តអាតាគូរី recommend movie ឲ្យគាត់បាទចាំបន្តមកទៀតខាងនេះខ្ញុំមិនមិនចង់បានអាហាងស្រីម្ដងបាទហាង Free Man ម្ដងតែខ្ញុំយក22ណាខាងនេះមាន20 21តែអត់មាន22ណាអញ្ចឹងខ្ញុំយក22 ហើយនេះ22ហើយសរោបាទរោរបស់ពីម៉ែយើងដាក់សរោបាទបាទអញ្ចឹងអានេះរបៀប production គេនិយាយអញ្ចឹងហើយយើង store វាមកអញ្ចឹងអានេះបានន័យថា code នេះយើងឲ្យ model របស់យើងនេះ model របស់យើងដែលយើងបាន fit fit data ចូលនេះ data នេះ data ដែលយើងបានកាត់ខាងលើនេះហើយយើងបានចែកបែកចែកខាងលើនេះខ្ញុំបញ្យល់ ភាសាទៀតដើម្បីឲ្យយើងយល់ចឹងអានេះវាមាន output ណា x ហ្នឹងគឺ output ហើយចំណាំ x ហ្នឹងគឺ input data បាទ input data ហ្នឹងដែលវាដែលយើងយកតែ x ហ្នឹង generate ទេឃើញណាយើងសរសេរ code ខាងនេះយើង drop drop ឲ្យ generate នេះចោលមួយនេះយើង drop ឲ្យ generate នេះមួយចឹង x ហ្នឹងគឺ data ដែលមាន2កラムនេះណា x ហ្នឹង x ហ្នឹង ហើយចំណែក y ហ្នឹងគឺជាតម្លៃ value នៅក្នុង generator នេះណា generator ហ្នឹងយើងចាប់យកមកទាំងអស់គឺយើងសេអញ្ចឹងយើងសេឈ្មោះវាមកហើយយើងដាក់គ្នាមកយើងយក generator មកអញ្ចឹង data នៅក្នុង x ហ្នឹងគឺប្រព័ន្ធនៅក្នុងកម្លឹម generator ហ្នឹងគឺនៅ store នៅក្នុង y ហ្នឹងទាំងអស់បាទអញ្ចឹងបន្ទាប់មកបានយើងយកអា a 2ហ្នឹងនេះយកអា input របស់ណា output ផង យើងមក fit ឲ្យ model របស់យើងណា model របស់យើងដែលយើងប្រើ function fit ហ្នឹងយើង fit visual នេះអញ្ចឹង model របស់យើងពេលនេះវាបានទទួល data 2ហ្នឹងហើយណា data ប្រពន្ធតំណឹង x ហើយនឹង y បាទហ្នឹងហើយអញ្ចឹងខាងក្រោមនេះយើងធ្វើអីយើងឲ្យ model ហ្នឹងអាយើងប្រើ function predict មួយម៉េចនេះអាទូស្ទីហាអឺ ឥឡូវបើសិនជា model ណេះឥឡូវយើងដូចតែយើងបញ្ចូលអញ្ចឹងណា model ឥឡូវនេះយើងបញ្ចូល user ថ្មី21អាយុ21លេខ1 male ហើយនឹងយើងធ្វើពីរម្ដងថាអានេះយើងធ្វើប៉ឌិចឲ្យវាប៉ឌិចម្ដងពីរយើងអាចធ្វើ3 4ក៏បានដែរណាអញ្ចឹងបើបើមានអា female អាយុ22 female តើ ប uh, ាទន nâ. ឹងអ uh, ឺជួយចិត្ត movie ប្រភេទណាអញ្ចឹង model យើងនឹងដែលវាមាន data ដែលយើងបាន fit នឹងវានឹងចាប់ដើមសិក្សាមើលតើអាយុច្រឡោះប៉ុណ្ណាហ្នឹងគាត់ជួយចិត្តអីណាហ្នឹង model យើងគឺ model នេះដែលយើង fit វាឲ្យគឺវាអាច predict បានហើយណាអញ្ចឹងពេលដែលវា predict បានលទ្ធផលឲ្យយើងត្រូវ store នឹងក្នុង variable មួយដាក់ថា prediction ទៅណាហើយនេះស្រួលយល់បាទបាទបន្ទាប់មកទៀតនៅពេលដែលយើងចូលធ្វើយើង inspect មក inspect application ហើយយើងឲ្យដែល model យើងវា predict ឲ្យវា store ហ្នឹងមកណាសម្រាប់ទូទាយតើពី user នេះណាយើងព្រោះយើងដាក់ user ថ្មីពីរនេះឲ្យវាទាយមកតើតើអាពីរនាក់ហ្នឹងដែលមានអាយុប៉ុណ្ណាហើយនឹងភេទប៉ុណ្ណាហ្នឹង we ត្រូវនឹងអឺ generate ខ្លះ output អីខ្លះណាអូខេអញ្ចឹងខ្ញុំរាន់ program មកដល់វាត្រឹមត្រូវអត់បាទអូខេចឹងជាមួយខាងក្រុមនេះឃើញថាត្រឹមត្រូវហើយណា action បាទអឺអាកន្លែងនេះ error នេះនេះអាចតែ feature name បាទអញ្ចឹងនេះអាចតែយើង កត្រាងរបស់យើងវាមាន title ខាងលើវាមានជាអក្សរមានជាអក្សរដល់ទៅជាអក្សរវាចាប់អក្សរទៅវានាំឲ្យ error បាទអញ្ចឹងដើម្បីកុំឲ្យវា x នឹងវាយកអា title ខាងលើបានឲ្យវាយកទៅលេខបានហើយអញ្ចឹងយើងត្រូវឥឡូវនេះយើងដាក់ dot value បាទឲ្យវាចាប់យកទៅ value ឯងណាហើយ x នឹងវាចាប់ទៅយកទៅ value ទេពួកឯតារាងយើងវាមានមាន title ចេះ មាន title ខាងលើនេះណា gender gender អីនឹងវាចឹងវាចាប់យកមកនេះដែរអញ្ចឹងវានាំឲ្យ error ដោយសារវាចាប់នេះនៅពេលយើងដាក់យក value វាចាប់ទៅយក value ខាងក្រោមនេះគេយល់ error ទេអឺចឹងខ្ញុំរันមួយសារទៀតគេយើងលេង error អញ្ចឹងឃើញថា model យើងវាបាន predict អឺតម្លាយត្រឹមត្រូវហើយបាទអញ្ចឹងខ្ញុំមើលហាញអឺ data យើងបាទអញ្ចឹងសម្រាប់អាយុ21 male គឺគាត់ចូលចិត្តអី action movie បាទធឹមទៅហើយព័ត៌មានដែលខ្ញុំចង់បានគឺបាទ21ហ្នឹងគឺឲ្យគាត់ចូលចិត្ត action movie ពួកអីវានៅចន្លោះ អ right? yeah. well, ាយុ20 23 25អញ្ចឹងគាត់ប្លុកគ្នាគាត់អញ្ចឹងគាត់ចូលចិត្តដូចគ្នាហើយណាយើងវាខុសគ្នាទេបាទអញ្ចឹងសម្លេច female វិញដែលអាយុ22នេះបាទណាខ្លៃ female ខ្លៃលេខ0អាយុ22ខ្លៃនេះអត់មាន22ណាតារាងយើងចាស់យើងអត់មាន22ទេអានេះយើងបញ្ចូល user ថ្មីឲ្យវាឲ្យវាធ្វើការទូទាយមើលណាកើគាត់អាយុប៉ុណ្ណឹងភេទភេទអញ្ចឹងគាត់ចូលចិត្តអី ចឹងអា model យើងវាអាចសិក្សាដល់ហេះវា predict ទាំងថាគាត់អាយុប៉ុណ្ណាគឺគាត់នៅចន្លោះ20 21 25អញ្ចឹងចន្លោះគ្នាគាត់អាយុប៉ុណ្ណាមកគាត់ចូលចិត្តកាមេរីហ្នឹងឃើញមកកាមេរីណាចឹងយើងត្រូវហ្នឹងគេថាផលិតផលប៉ុណ្ណាគឺដើមត្រូវហើយណា code របស់យើងគឺវាអាចទោះទាយដល់ត្រូវហើយយើងបញ្ចូល data ចូលអីគឺត្រឹមត្រូវអស់ហ្នឹងបាទប៉ុន្តែតែប៉ុណ្ណឹង យើងមិនតន់គិតថាការធ្វើ machine learning របស់យើងវាគ្របគ្រាន់ទេយើងនៅមានដំណាក់កាលវាទីតម្លៃទៀតយើងត្រូវដាក់ពទុទៅឲ្យ model របស់យើងនេះទៀតណាយើងមានវិធីដាក់ពទុទៀតប៉ុន្តែអានឹងចាំ video ក្រោយពួក video នេះរៀងវែងហើយខ្ញុំសុំបញ្ឈប់តែធ្វើនេះសិនបាទអញ្ចឹងមិនរៀនក្រោយយើងនឹងធ្វើការដាក់ពទុទៅឲ្យ model របស់យើង តើវាស៊ីក្រិតប្រមាណភីរយបាទអូខេអញ្ចឹងអរគុណច្រាស់ពីលៀង